សួស្តីបងប្អូនឥឡូវខ្ញុំមកដល់កន្លែងគេលក់បកកងអាំងនៅផ្សារគៀនស្វាយក្រៅហើយបកកងអាំងហ្នឹងគេលក់ម៉េចអូនលក់គីឡូឬក៏លក់ជាម៉េចលក់ចកាក់អូហើយមួយចកាក់អញ្ចឹងហ្មង20000មួយចកាក់មានហ្មងបកកងអាហ្នឹង7អាហ្នឹងគឺ9អូនេះ7អញ្ចឹងមានន័យថាលក់លក់មកផ្ទះមកផ្ទះអញ្ចឹងហ្មងเนาะចាមកផ្ទះអញ្ចឹងគឺតម្លៃ20000ហើយអានេះ20000ដូចគ្នាព្រោះអីដោយសារតាវាអានេះវាទូចហើយចំនួនវាច្រើនដល់ពេលអានេះវាធំតែចំនួនវាគឺតិចអញ្ចឹងតែតម្លៃវិញគឺតម្លៃដូចគ្នាមួយថ្ងៃដាច់អស់ប៉ុន្មានគីឡូដែរហូនលក់ដាច់ទេអញ្ចឹងហ៎អញ្ចឹងបានប្រើចក្រានដល់ទៅ3ណាហើយពេលគេទិញអញ្ចឹងមានអីឲ្យគេខ្លះទឹកត្រីបុកបន្លែហ៎អត់មានទេเนาะជលក់តែមួយទឹកត្រីបុកទេเนาะចាឥឡូវនេះបន្ទាប់ពីយើងមើលការអឺសួរគាត់ពីរបៀបគាត់លក់ប្រកងនឹងតម្លៃប៉ុន្មានអីប៉ុន្មានហើយប្រកងគាត់លក់នឹងគាត់លក់ឲ្យអីមកយើងពេលដែលយើងទិញប្រកងនឹងទៅឥឡូវទៅម្ខាងទៀតគេមានលក់អីទៀតតោះខ្ញុំបង្ហាញបងអូនមួយកន្លែងទៀតណាសតទឹកឆ្អើរហើយកន្លែងគាត់នេះគឺគាត់លក់ប្រភេទខ្យងខ្យងហ្នឹងយកមកខាងណាដែរបើអញ្ចឹងហើយមកមកលក់មិនលក់គីឡូលក់កំប៉ុង3កំប៉ុង10000ណាទិញខ្យងឲ្យទឹកត្រីហើយទឹកត្រីទេខ្លួនឯងដែរមិនមកបងហើយមកបងណាអត់ទៅដល់អត់ទៅអានេះគឺខ្ចៅហើយអានេះគឺខ្ចងហើយខ្ចងអញ្ចឹងយកមកគីឡូអស់មកកំប៉ុងប៉ុន្មានដែរបើបីកំប៉ុងមើលដូចគ្នាទាំងអស់ហ่ะទាំង3មុខហ្នឹងណោះអឺហើយចាំបងមិនចៃដូងណាចៃដូងតាគាត់កំប៉ុងអត់ទៅដល់ចាប់ហើយអត់បងមើលឡើងវិញ
hè nắng đồ mà chắc mà đấy bay mơn hay nên nắng cái lụa đang mong mà ăn nằm kia chộp ổn đã chộp món à ờ, tầng bật lại tầng ấy nữa nghe ờ. Bê ơ chẳng tới được vô mà tia đây nè mà ngáy lụa mà ăn rồi cái lỗ chai tròn nó chẳng nghe ngắn nhà miền đây ấy. Chống cái che hiệp cho phơi sạch ó
อนสำหรับการทดสอบวิดีโอโดยนุ๊กนี่ขอบคุณบ๊ายบายสัญญาจุลีในวิดีโอใหม่ๆกันต่อไป